កណាអាឡូកណាសូមក្រាបថ្វាយបង្គំនិយាយទៅភាសាជាប្រសងកណាមិនលើចេះនិយាយធម្មតាទៅកណាអីកណាដំបងសូមក្រាបថ្វាយបង្គំលោកម្ចាស់គ្រូបន្ទាប់មកគ្រប់ប្រសងទាំងអស់បើហើយបន្ទាប់មកលោកតាលោកយាយថ្ងៃនេះកណាចង់សួរសំណួរនិយាយទៅកណានឹងបានស្ដាប់លោកម្ចាស់គ្រូនឹងប្រហែលជារយៈពេល2ខែតែអាចថាប្រហែលជា3ខែមានពេលមួយនៅថ្ងៃឆ្លងឆ្នាំមិត្តភ័ក្ដិគឺតែងតែសែជាពួកអកាំងលោកគ្រូថ្ងៃគ្រីស្មាស់ហ្នឹងពេលខ្ញុំសែទៅបងប្រុសម្នាក់គាត់ខាងកម្ពុជាក្រោមគាត់ក៏សែមឲ្យខ្ញុំវិញគឺស្ទះលោកម្ចាស់គ្រូហ្នឹងដល់ពេលកណាក៏ឲ្យតម្លៃគាត់ក៏ស្ដាប់ថាមនុស្សប្រុសដែរស្ដាប់ពធរហ្នឹងគឺដូចជាកម្រហ៎ពួកអីភាកចានគឺឆេវឆាវពេលស្ដាប់ទៅក៏យល់ពួកអីពីដើមឡើយកណាដំបងកណាអានសភៅលោកគ្រូបុត្រសវងយូរហើយបន្ទាប់មកកណាស្ដាប់អង្គផ្សេងផ្សេងតែកណាគិតថាដូចមិនត្រូវក្នុងចិត្តឲ្យចង់បានដូចមិនត្រូវដូចមិនតាន់គ្រប់តែមិនដឹងថាវាស្មុគស្មាញមិនដឹងថាជាស្អីទៀតតែគិតថាមិនតាន់ត្រូវមិនដូចជាមិនព្រមបន្ទាប់មកទៀតក៏ស្ដាប់លោកគ្រូស្ដាប់លោកតាសុចពេលគាត់និយាយទៅយល់ថាវាជារឿងដែលទូទៅហើយត្រូវហើយជារឿងដែលបដៅឲ្យមនុស្សល្អក៏ត្រូវក៏ជួយចិត្តស្ដាប់គាត់ហើយគាត់ធ្លាប់ឃើញលោកគ្រូប៉ុន្តែគិតថាដូចជាលោកគ្រូនៅប្រទេសថៃមិនមែនជាជនជាតិខ្មែរប៉ុន្តែហាក់ដូចជាមានអ្នកគោរពច្រើនក៏គិតថាបើសិនជាមានប្រសងដែលល្អនៅស្រុកខ្មែរផ្ដាល់ជាអាវាតអញ្ចឹងមិនដឹងជាល្អប៉ុណ្ណាតែក៏មិនបានដឹងថាព្រះអង្គជាខ្មែរដែរតែដល់ពេលឃើញបងនឹងគាត់ផ្ញើរូបភាពថ្ងៃឆ្លងឆ្នាំទៅស្ដាប់ទៅគាត់ថាដូចជាចង់បានអញ្ចឹងហើយដូចជាហាក់ដូចរោគអីមួយដែលថាឃើញបន្ទាប់មកក៏ស្ដាប់មិនយូរប្រហែលក៏លោកគ្រូថាតើតែយល់ពីព្រះអភិធម្មអញ្ចឹងកណាក៏ចង់ដឹងវោះអីកណាតែងតែនិយាយជាមួយកណាសុំនិយាយថាជាយូរបន្តិចកណាមានគ្រួសារហើយកណាក៏និយាយថាក្នុងជីវិតជាតិនេះគឺមានប្រាថ្នាមួយតែក៏អត់ប្រាប់គាត់ដែរគាត់ចេះតែសួររហូតគាត់ថាប្រាថ្នាស្អីកណាថាមិននិយាយទេនិយាយដឹងតែសើចទេសួរយូរៗទៅកណាក៏និយាយថាជាតិនេះមុននឹងស្លាប់ទៅចង់អានគម្ពីរព្រះត្រៃបិដក 84,000 ព្រះធម្មខណ្ឌឲ្យចប់ចង់ដឹងថាមានស្អីខ្លះក្នុងនោះបន្ទាប់មកកណាក៏ស៊ើចក្នុង YouTube ហ្នឹងស្ដាប់ទៅមិនយល់ស្ដាប់មិនទាន់បានប្រមាណទំព័រផងយូរដែរប៉ុន្តែយល់ថាមិនយល់សោះក៏ផ្អាកស្ដាប់ក៏រំជើបពីនោះមកក៏មិនបានចាប់អារម្មណ៍អីដែរបន្ទាប់មកក៏ចង់ដឹងពីសាសនាយេស៊ូវក៏ចូលគេប្រហែលជា2ថ្ងៃ3ថ្ងៃទៅប្រហែលជា2អាទិត្យថ្ងៃសៅរ៍អាទិត្យពេលទៅក៏យល់ថាដូចជាល្អពពុះអីគេមានថ្ងៃសៅរ៍អាទិត្យដើម្បីអានសភៅវាជារឿងមួយដែលល្អដែរយើងដឹងយើងអានទៅវាបានចំណេះដឹងច្រើនអញ្ចឹងពុទ្ធបរិស័ទភិកច្រើនលោកតាលោកយាយពេលទៅគាត់អត់ដែរបានអានសភៅក៏សូត្រពេលសូត្រកណាក៏ឆ្ងល់ហើយសូត្រនោះមិនយល់សោះថាមានន័យថាម៉េចដល់ពេលអញ្ចឹងតែមានអារម្មណ៍ថាសប្បាយចិត្តមិនយល់ន័យបន្ទាប់មកពេលបានស្ដាប់លោកម្ចាស់គ្រូ
ថាទតយល់ពីព្រះអភិធម្មរហូតពីថ្ងៃនោះមកដល់ថ្ងៃនេះកណាទសេងកាលពីយុគមិញគឺដល់មេរៀនព្រះអភិធម្មភាគទី22តបនឹងយុគមិញហើយថ្ងៃនេះកណាមានការមកខេត្តកំពង់ចាមតែកណាមានគោលបំណងថានឹងទៅស្ដាប់លោកម្ចាស់គ្រូថ្ងៃទី9នៅខេត្តសៀមរាបតែដល់ចៃដន់ក៏ឃើញក្នុង Facebook លោតក៏មើលអូយក៏សុំប្តីមកវិញផ្លូវទៅដល់តលេអមមកដឹងផ្លូវមកខាងណាដល់ពេលអញ្ចឹងសរុបមកកណាចង់សួរសំណួរថាពាក់ព័ន្ធនឹងឧធៈចៈមិនអញ្ចឹងលោកគ្រូពួកអីកណាទឹកនឹងចេះអានធម៌នៅពេលដែលរៀនពីព្រះអធិធម៌មិនតិចគឺការរវើរវាយកណាមានពេលមួយក្នុងចិត្តនឹងគិតដូចរឿងភៀកគឺអត់មានពេលចប់រហូតដល់ដេកអត់លក់ដល់ពេលអញ្ចឹងកណាថាធ្វើអញ្ចឹងមិនទៅប្រៀបដូចជាគោដែលដាច់ខ្សែហើយនិយាយភាសាខុសគ្នាស្ដាប់មិនបានហៅឲ្យមកវិញក៏មិនមករបៀបថាមិនដឹងពីយ៉ាងម៉េចស្ដាប់ចិត្តខ្ញុំឯងហើយម៉េចបានជាដេកមិនលក់ហើយក៏គិតច្រើនម្ល៉េះហើយឈប់គិតប៉ុន្តែម៉េចក៏ស្ដាប់ម៉េចទៅនៅតែគិតទៀតអឺអញ្ចឹងមើលចង់ដឹងមើលគិតប្រមាណឯងអស់ចិត្តបណ្ដោយទៅ2យប់2ថ្ងៃកណ្ដាលបានដេកតែកន្លងមកប្រហែលជាយូរឆ្នាំដែរប៉ុន្តែទៅនឹងថ្មីថ្មីនេះពេលអ្នកកណារៀនតាម YouTube ពីព្រះអភិធម្មទៅក៏គិតទៀតចិត្តរវើរវាយនឹងពេលខ្លះគិតថាដូចជាឆ្លើយសំណួរខ្លួនឯងពេលខ្លះគិតថាអូយល្អចង់ប្រាប់ទៅអ្នកដតីប៉ុន្តែហេតុអីក៏មើលទៅពិបាកមែនទែនដល់ពេលអញ្ចឹងទៅអាការរវើរវាយនឹងធ្វើឲ្យកណាដេកអត់លក់ទៀតអញ្ចឹងកណាចង់ឲ្យលោកម្ចាស់គ្រូផ្ដល់ជាឲ្យអវត្តដល់កណាថាតើការរវើរវាយនឹងគួរតែសម្រួលឬក៏ធ្វើយ៉ាងម៉េចលោកម្ចាស់គ្រូតែប៉ុណ្ណឹងទេសូមអរគុណបាទបាទអូលោកយាយសួរកណាមកពីខាងទួលព្រះឃ្លាំងនៅស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបន្តែកណាគឺអ្នកខាងខេត្តសៀមរាបទេបន្តែខ្ញុំកណាមានគ្រួសារនៅខាងនោះបាទយល់ហើយអុតថច្ចៈតែថាម៉េចទៅអុតថច្ចៈរវើរវាយរាយមេយគិតត្នេះបន្តិចត្នោះបន្តិចវាមិនឈ្មោះតណាហើយសួរថាតើមានវិធីសាស្ត្រអីដើម្បីទប់វាអញ្ចឹងហ៎សង្ឃឹមញ៉ៃពពុទ្ធព្រះអង្គមិនឲ្យយើងរៀនទុកទេតែឲ្យរៀនដឹងឲ្យរៀនតាមខ្ញុំតែនិយាយច្រើនម៉ាត់ពីព្រោះកាលណាយើងទុកមានន័យថាយើងដើរបញ្ច្រាសធម្មជាតិនៅពេលដែលយើងមិននៅក្នុងការគិតរបស់យើងជាងការយើងចង់ឲ្យអញ្ចេះគឺការយើងចង់ឲ្យអញ្ចោះយើងនឹងបន្ថែមនៅភាពតបប្រមល់មួយទៀតដូចស្ដាប់មិញចឹងមិនបានវាអញ្ចឹងឃើញទេវាថែមមួយទៀតយើងមិនចង់ឲ្យអញ្ចេះមិនវាអញ្ចឹងណាអាត្មាធ្លាប់ដែរណាធ្លាប់ប៉ិនកាន់ថាយើងដឹងថាតើត្រូវធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចនោះដូចមកនិយាយម្សិលមិញអញ្ចឹងភាកច្រើនយើងចង់បានវិធីសាស្ត្រមុនការយល់
ប៉ុន្តែមានទេនត្រូវយល់ត្រូវមានបំណងពិតប្រាកដមុនរកវិធីសាស្ត្រឧទាហរណ៍ងាយងាយថារបស់ស្អីក៏ដោយដែលយើងចង់បានឲ្យប្រាកដថាយើងចង់បានមែនឲ្យតែប្រាកដថាយើងចង់បានមែនវាគង់តែមានផ្លូវឯងអង់គ្លេសគេថា there is a will there is a way មានផ្លូវមានបំណងពិតជាមានផ្លូវឲ្យតែចង់ធ្វើអីគង់មានផ្លូវប៉ុន្តែផ្លូវហ្នឹងវាជាស្ទឹកទី2ឯងអ្នកណាក៏មានដែរអាលវើលវាហ្នឹងមែនអត់មែនមែនកំពុងស្ដាប់មើលថ្មហ្នឹងជានៅមួយថ្មរហូតទេមែនអត់មើលម៉ោងបណ្ដាហ្នឹងហើយធម្មតាប៉ិនក្រាន់ថាពេលខ្លះលវើលវាតិចពេលខ្លះលវើលវាច្រើនតើវិធីសាស្ត្របែបណាទៅណោវិធីសាស្ត្រមានច្រើនប៉ុន្តែសំខាន់ថាតើយើងយកបានអត់ចឹងវិធីសាស្ត្រមានច្រើនតែយើងយល់បានអត់បើនិយាយពីត្រឹមតែធ្វើឲ្យចិត្តឲ្យនឹងនោះមាន40វិធីសាស្ត្រសមថកម្មដ្ឋាន40អ្ហ៎អានឹងព្រះអង្គប្រាប់អីតាមានកសិណ10មានអនុសតិ10អសប10 30បាត់ហ៎ព្រំវិហារ4នឹងហើយពួកឈានពួកអីទៀតនោះមានវិធីសាស្ត្រហ្នឹងមានអស់ហលីងបាច់ស្មាប្រាប់បន្ថែមក៏បានដែរព្រះអង្គប្រាប់អស់ហើយហើយទៅនៅក្នុងសាសនាដតីក្នុងព្រាហ្មណ៍ឯងក៏មានអត់មានលើសហ្នឹងឯងមានតែប៉ុណ្្នឹងណាត្រឹមប៉ុណ្្នឹងវិធីតោងចិត្តវិធីធ្វើឲ្យចិត្តស្ងប់មានប៉ុន្តែអ្វីដែលពិសេសមិនមាននៅក្នុងលទ្ធិព្រាហ្មណ៍នោះគឺការសិក្សាឲ្យដឹងដំណើររបស់ចិត្តអត់មានវិធីហ្នឹងឯងមានតែវិធីគ្រៀកចិត្តនៅក្នុងលទ្ធិព្រាហ្មណ៍មានវិធីគ្រៀកចិត្តតោងចិត្តឲ្យស្ងប់មានដូចគេធ្វើយូហ្គាគេធ្វើស្អីស្អីសិតតែ train ចិត្តហ្នឹងដោយគេយល់អានិសងរបស់វាគឺត្រង់តែចិត្តស្ងប់ហ្នឹងតម្ងន់ចិត្តស្ងប់គឺនៅក្នុងលំដាប់ទី2ទេលំដាប់ទី2កលែងខ្ពស់បំផុតដែលមេគីរបស់ព្រះសម្មាសម្ពុទ្ធគឺបញ្ញាបញ្ញានោះគឺឃើញទៅដល់ដំណើររបស់វាតើបញ្ញាឃើញអីដែលយើងព្យាយាមតែព្រះអង្គថាឲ្យយើងចម្រើននឹងដើម្បីកើតបញ្ញានឹងបញ្ញាឃើញអីបញ្ញាឃើញទៅដល់ភាពធម្មតារបស់ធម៌ធម្មតារបស់ធម្មជាតិចិត្តនឹងក៏ធម្មជាតិចេតសិកឧត្តចៈនឹងក៏ធម្មជាតិឃើញធម្មតានោះធម្មតាមិនធម្មតាថាអើឧត្តចៈធម្មតាឧត្តចៈវាអញ្ចឹងឯងវាលវើលវាអញ្ចឹងឯងឲ្យឧត្តចៈស្ងប់មិនកើតព្រោះឧត្តចៈគឺជាធម្មជាតិរវើរវាឃើញទេនៅពេលដែលបញ្ញាឃើញវាច្បាស់អញ្ចឹងទៅឧត្តចៈនឹងវាលែងបង្ហាញខ្លួនទៀតហើយធម្មតាចោលវាលួចតែម្ចាស់អត់ឃើញទេយល់ទេវាលួចតែងឹតងឹតចៅអត់ឃើញវាលួចប៉ុន្តែម្ចាស់ស្រឡង់មើលវាខ្លាចមកវារួញទៅមកតែយើងមិនតាន់បានធ្វើអីក្រំតែឃើញវាអញ្ចឹងបានជានៅក្នុងសតបដ្ឋានសោតនឹងព្រះអង្គមានឲ្យធ្វើអីអត់ធ្វើអីលិញ
គ្រាន់តែឲ្យដឹងថាគណៈចិត្តខឹងកើតឡើងក៏ដឹងថាអូចិត្តនេះប្រកបដោយទោសៈហើយឃើញទេអូចិត្តនេះប្រកបដោយទោសៈតែប៉ិនឃើញឲ្យច្បាស់ហ៎មិនមែនថាទេណាអាថានោះថាតាមអាត្មាទេឃើញច្បាស់មែនទេអូចិត្តនឹងកំពុងតែកើតរាគៈចង់បានអីខ្លាំងរហូតដល់ដីអត់លក់ពិចារណាមើលឃើញចិត្តនឹងថាអូចិត្តនេះត្រូវភ្លើងរាគៈដុតណាចិត្តនេះរបួសហើយភ្លើងរាគៈកំពុងតែដុតដល់តែបញ្ញាឃើញវារាគៈនឹងរួញរាគៈមិនត្រជាក់ទេណាយើងច្រើនតែឃើញតែទោសៈក្តៅតែរាគៈនឹងក្តៅជាងទោសៈទៀតរោលរៀលនៅម្បានទៅរកគេទាំងយប់មែនអត់នឹងហើយដុតអូអានេះដុតភ្លើងនេះភ្លើងឆេះអត់ផ្សែងទេនឹងហើយមែនទេងាយងាយញាតិខ្ញុំអញ្ចឹងបានខ្មាដូចអ្នកសួរលើកឡើងមិញហ្នឹងតែខ្មាចង់ឲ្យយល់អភិធម្មខ្លះខ្លះហ្នឹងណាដោយសារអីនៅពេលដែលសិក្សាអភិធម្មខ្លះខ្លះខ្មានិយាយកន្លែងហ្នឹងយល់តែបើអត់មានទុនមកទេខ្មានិយាយកន្លែងហ្នឹងបាទលើអញ្ចឹងណាហើយផ្លូវកាត់បំផុតញាតិញោមហើយឈប់មានជំនឿថាទៅកឋិនប្រមាណវត្តរួចកម្ពីយើងត្រូវដឹងថាស្អីជាតួបង្កើតកម្ពីគឺតួអកុសលអញ្ចឹងត្រូវមើលវាឲ្យច្បាស់ណាកាត់អានឹងបានអស់វាតែកាត់វាមិនបានទេទៅបន់មិនបានវាមិនបាត់ដូចយើងមានមេរោគក្នុងខ្លួនអញ្ចឹងបើអត់ព្យាបាលវាផងដើរតាទៅខាងក្រៅទៅអត់ជាទេអញ្ចឹងសរុបមកវិញថាភាពរវើរវេនរណាក៏មានដែរប៉ុន្តែបញ្ញាដែលឃើញច្បាស់ថាចិត្តរវើរវេក៏ដឹងច្បាស់ថាចិត្តរវើរវេហេតុអីគ្រាន់តែដឹងអញ្ចឹងស្រាប់តែវាលែងរវើរវេហីថាមកវាចាប់យើវាបាននៅពេលដែលវាកំពុងរវើរវេយើងចាប់វាអត់បានមិនបើយើងចាប់វាអត់បានពីព្រោះនៅពេលហ្នឹងយើងឧបត្ថម្ភវារហូតឧបត្ថម្ភវារហូតឧបត្ថម្ភទី1បណ្ដោយចិត្តឲ្យទៅគិតអារម្មណ៍ផ្សេងផ្សេងហ្នឹងអាហ្នឹងប្រមាទមួយទី2មិច្ឆាទិដ្ឋិយល់ថាចិត្តអញនឹងវារវើរវេដោយមិនបានឃើញថាឧទ្ធច្ចៈនេះគឺជាធម្មជាតិមួយយ៉ាងគឺជាធម្មធាតុមួយយ៉ាងដែលវាចូលមកធ្វើឲ្យចិត្តនឹងអង្គើអញ្ចឹងដូចកតុយតុងអញ្ចឹងហ្នឹងហើយអញ្ចឹងវិធីសាស្ត្រដ៏ល្អដែលជាផ្លូវនៃបញ្ញាពិតប្រាកដហ្នឹងគឺព្យាយាមឲ្យឃើញច្បាស់ថាតើធម្មជាតិរវើរវេហ្នឹងរបៀបម៉េចហេតុអីគ្រាន់តែដឹងវាច្បាស់អាក្រោយៗមកទៀតវាលែងមកអាមកមុនហ្នឹងវាមកហើយអាកំពុងប្រកាសក៏វាកំពុងប្រកាសប៉ុន្តែក្រោយពីហ្នឹងទៅវាលែងកើតដោយសារអីដោយសារនៅពេលសតិយើងតាមវាតាមអាភិបលវើលវីហ្នឹងណាចិត្តយើងហ្នឹងវាផ្ដាច់ទំនាក់ទំនងជាមួយអារម្មណ៍ដែលវាកំពុងគិតឧទាហរណ៍ថាយើងកំពុងគិតរឿងអីនោះណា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 ហើយដល់ហើយទៅវាចេះតាមឧបត្ថម្ភឲ្យគិតអាហ្នឹងទៀតប៉ុន្តែដល់ពេលយើងតាមដានអាភិបលវើលវីនេះឃើញវាផ្ដាច់ connection ណាវាផ្ដាច់ជាមួយនឹងរឿងផ្ដាច់មួយរឿងមកតាមមើលវាម្ដងហ្នឹងហើយអញ្ចឹងបានបញ្ហាទាំងអស់បង្កើតពីចិត្តទើបយើងត្រូវតាមដានចិត្តងាយទេយើងទៅកែពីខាងក្រៅมันបានទេតែយើងអាចកែពីក្នុងបាន
ណាបែកបន្តិចចុះយើងច្រើនថានេះចិត្តអាក្រក់ណាស់នោះចិត្តអញ្ចេះនោះចិត្តអញ្ចេះប៉ុន្តែចិត្តខ្លួនឯងអត់ស្គាល់លីងមែនអត់ណាណាញាតិញោមសាកមើលសាកតាមចិត្តខ្លួនឯងម្ដងមើលតើវាល្អណាស់ទៅហ៎ទៅព្រះសម្មាសម្ពុទ្ធត្រាស់ថាបុគ្គលណាទួនមានចិត្តនេះបានប្រកបជាបាននៅទីពឹងដ៏អស្ចារ្យក៏ប៉ុន្តែត្រូវដឹងថាខ្លួននេះហើយចិត្តនេះហើយជាអាសត្វក្បាលរឹងជាងគេបំផុតដែលលំបាកទូនមានអញ្ចឹងធ្វើ mission មួយជា mission កុំគ្រាន់តែធ្វើលេណាទៅជាបេសកកម្មមួយថាអញត្រូវតាមចិត្តនេះឲ្យបានវាព្រោះចិត្តនឹងហើយដែលធ្វើឲ្យអញដេកមលក់មិនអ្នកដតីទេមិនមែនរឿងដតីទេគឺចិត្តនេះហើយដែលធ្វើឲ្យអញដេកអត់លក់ចិត្តនេះហើយដែលធ្វើឲ្យអញយំចិត្តនេះហើយធ្វើឲ្យអញប្រច័ណ្ឌមានប្រច័ណ្ឌអត់មានចេះប្រច័ណ្ឌអត់តើមកទេឯណាហ្នឹងហើយពិនធៀតពិតវាមិនមែនរឿងគេទេរឿងយើងតដែលញាតិញោមរៀនជ្រះថ្លាជាមួយអរិយបុគ្គលកុំឲ្យយើងដាច់ពីអរិយបុគ្គលឲ្យសោះតាមដានរហូតថាតើរបៀបអរិយបុគ្គលរៀបរស់របៀបម៉េចលោកក៏រស់នៅក្នុងលោកនេះដូចយើងចឹងដែរសួរថាតើលោករស់ក្នុងភាពតិចនោះរស់របៀបម៉េចរស់ដូចយើងចឹងបើគ្រាន់តែរឿងរស់មានប្តីមានប្រពន្ធធម្មតាលោកអត់ក្តៅតើអត់ក្តៅហើយសួរថាអរិយបុគ្គលត្រូវទៅរៀបការជាមួយអរិយបុគ្គលឬមែនទេប្តីប្រពន្ធជឿការខ្លះរេបកលខ្លះបធុជជនខ្លះទៅជឿអីផ្ដេសផ្ដាស់ចឹងទៅប៉ុន្តែអត់ដុតកម្ដៅចិត្តលោកបានពីព្រោះអីពីព្រោះលោកយល់ពីដំណើរធម្មជាតិមែនណាឧទាហរណ៍ប្ដីប្រពន្ធចឹងប្ដីទៅខិលក្រៅល្អទេល្អទេទៅខិលចឹងអត់ល្អទេយើងក៏ប្រច័ណ្ឌក៏ខឹងទៅល្អទេអត់ល្អដូចគ្នាពីព្រោះអីប្តីនោះមិនអាចឈប់ខលព្រោះតែយើងប្រច័ណ្ឌឡើយជឿអាត្មាដែរបើយើងអត់ប្រច័ណ្ឌគេខលឲ្យដឹងខ្លះតែបើកាន់តែប្រច័ណ្ឌគេខលយ៉ាងសម្ងាត់តាដឹងបាត់ពិសោធន៍មែនអត់ព្រះតាត្រូវហ៎តាតាក៏ត្រូវទាំងអស់នឹងហ៎ពីព្រោះអីភាពខលភាពខូចនោះវាអាចឈប់ខលទៅបានវាទាល់តែមានសតិខ្លួនឯងវាទាល់តែខ្លួនឯងនឹងដឹងថាអានឹងជាអំពើមិនល្អមែនទេបើលើគេថាកាយមិនកើតមែនអត់មែនអត់ហ្នឹងហើយជួនកាលកាន់តែប្រច័ណ្ឌគាត់កាន់តែខូចពួកវាហូស្វីតលេងឃើញអីគេស្វីតអីគេស្វីតផ្អែមល្ហែមហ្នឹងហើយចាំមកគេលើករឿងមួយរឿងប្តីឲ្យនឹងនារីខាងក្រៅខុសគ្រាដាច់ហ្មងខុសគ្រាដាច់ស្រឡះហ្មងហ្នឹងហើយគេនោះទៅដល់បង
ដោយនេះហើយចាប់បាវ៉ៃអីតើណាយូម៉េះបាយតិចអូនមែនអត់ដល់ពេលជួញខាតទៅឯនោះគេថាបងអីទេអូនទុកចិត្តលើបងខាតតែមកគ្រាដល់មកនេះខ្ញុំប្រាប់ឲ្យថាកុំទុកចិត្តវាឃើញទេប៉ុន្តែប្រពន្ធស្ដីបដើបញ្ចូលលុយឲ្យប្ដីបដើទេជួយប្ដីប៉ុន្តែនាងនោះបានតែផ្អែមចឹងទេប៉ុន្តែបើកលុយលូតនាងនោះសង្សារត្រូវទេណែលោហោដល់ប្ដីស្លាប់ទៅប្រពន្ធនឹងជេរថាអញ្ចឹងមែនប៉ុណ្ណោះធ្វើប្រដបបនឲ្យប្ដីអញ្ចឹងហើយដល់នាងនឹងងាប់បាត់ហើយលើកទូរស័ព្ទក៏ជប់លើមែនទេចប់ត្រឹមប៉ុណ្្នឹងហើយ